បំផុតកំឡោះចាស់ខ្ញុំដាច់ចិត្តយកប្រពន្ធណែគេនៅចាំគូគេតើតែសាមផ្លាយឲ្យបានព្រមការហើយប្រពន្ធគេនឹងគឺដៃគូដៃកង់ខ្ញុំម្នេះទេមុនបានចូលរោងនឹងដាក់មកត្រានមួយសិនឆ្វាច់ឆ្វាច់ដូរកៅអៅប្រោកតែមិនងាយបានហើយមកវីដេអូហ្នឹងទេព្រោះកូនកំមុំកូនកន្លោះរវល់ថតរហូតអាឈុតថ្ងៃនេះគឺខ្ញុំពាក់មិនចង់ដោះយើងកាត់ខ្លួនឯងទៅវាត្រូវរៀងត្រូវរូវសំសួនឈុតកាត់ទុកសម្រាប់ហើយជំនូនហ្នឹងឯងបីតែស្បៃក៏វាមានគូវាដែរអូយមិនងាយបានធ្វើខ្លួនស្អាតងើបពីព្រលឹមថតចឹងទេយើងដាក់បង្វិលឲ្យបាន190ចុំរោងអាគឺចង់ពុំដោយដែរឡាញ់តែអញចឹងចឹងមកចំហៀងមានដៃមកចំហៀងតទេឡតតែអត់ខ្វល់ផងព្រោះក្លៀកយើងស្អាតដែររៀងមានទំនុកចិត្តក្នុងការពាក់លាបលេមីមួយថ្ងៃពីរដងក្លៀកមិនស្អាតទឹកចម្លែកណែសាច់វិញឡើងម៉ត់សស្អាតក្លិនក្លៀកគឺក្អូបដើរហើយចំនួនណាស់ភៀតែក្លិនក្អូបលេមីដាក់គេបន្ទាប់ពីយកចំនួនទៅទុកនឹងក្នុងហើយគឺម៉ោង7កន្លះភ្ញៀវញ៉ាំអីនិងម៉ោង8គឺមានពិធីសូត្រមន្តម៉ោង9កន្លះគេកាត់សក់កាត់អីចឹងទៅស្របពេលនោះដែរក៏លេចវត្តមានម៉ាក់អ៊ីងអ៊ីងអភិជនអ៊ីងប៉ះជំទាវរអនាគតពួកខ្ញុំគឺមានគ្រូទាយទីទុករួចជាស្រេចចឹងយើងមិនភ័យបារម្ភរឿងការងើបពីដេកយឺតមិនចេះធ្វើម្ហូបធ្វើអីក៏កុំខ្វល់ចេះតែថតរូប edit ផទៅរួចជាការស្រេចបន្ទាប់ពីកាត់សក់ហើយសានចង់ដៃរួចចាប់សាប់ក្រុងខ្ញុំស្រឡាញ់ឈុតប្រថោងតោងស្បែងនាងនាគបាច់ផ្កាស្លាឲ្យពោជ័យសិរីសួស្តីដល់កូនកន្លោះកូនកំមុំតែខាងនេះមិនមែនធ្វើតែឲ្យផ្កាស្លាចង់បោះទៅទាំងថាសទៀតអងស៊ុយពេញលេញតែម្ដងឈុតក៏ស្អាតប្រពៃណីយើងក៏ល្អផុសផុលដូចនេះយើងត្រូវតែរក្សាទំនៀមទម្លាប់យើងឲ្យបានខ្ជាប់ខ្ជួនហើយការគេទេមីឯងខាងណាលេងអាឡងចង់យំដែរពិធីចាប់សាប់គ្រប់គឺដល់ម៉ោងបាយថ្ងៃថ្ងៃនេះដូចជាមិនសូវឃ្លាណាមើលតែគេការក៏ឆ្អែតការងារមួយទៀតដែលអ្នកគ្នាមិនដឹងនោះគឺជាជាងថយពីរត់លិចរត់កើតរត់ត្បូងជើងអូចា8ទិសគឺរត់ទៅទាំង8ពីយប់បូពៀឧដអីសានអីគឺទៅអស់ហើយឈ្មោះគ្រប់កលិគៀនកោះអ្នកថតរូបឲ្យគឺមានហើយតែគេចង់បានថតវីដេអូទុកផុសត្រឡប់ទៅតែមើលតែមុខក៏ដឹងហើយចាថតមិនបានជាការជាងារស្អីទេដូរចេញពីការថតទូរស័ព្ទមកថតកាមេរ៉ានេះដូចជាទៅមុខរួចវាស៊ូបានឆ្ងាយហើយវាច្បាស់ទៅស្អាតចឹងណាដូចនេះកូនកន្លោះកូនក៏មកមើលវីដេអូនេះហើយ QR ABA ខ្ញុំមានអាចបាញ់លុយជូនជាសកលពួកគ្នានេះរត់ឡើងបែកញើសឃ្លៀកថាលេងនិយាយយក style បើមានបែកញើសទេសក់បាំងឃ្លៀកនឹងក៏ប៉ុតគេយក style តាមពិតឃ្លៀកគេស្អាតស្រាប់បីអាកែមឃ្លៀកយើងក៏ស្អាតសាច់ឃ្លៀកយើងក៏ស្អាតយើងណែនាំផលិតផលល្អឲ្យអ្នកដែលគាត់មានបញ្ហាឃ្លៀកដឹងដែរណោះចឹងសម្រាប់បងៗដែលគាត់មានបញ្ហាធំក្លិនឃ្លៀកចង់រលេលាបឃ្លៀកណាដែលល្អលាបឲ្យប្របាត់ក្លិនណាអាចមកសាក់លេមីបានតែមិនព្យាបាលបានតែបញ្ហាក្លិនទេអ្នកដែលគាត់បែកញើសជោកជោករ៉ាំរ៉ៃបែកអាវសឲ្យទៅឃើញដើមខ្មាស់គេក៏ប្រើលេមីត្រូវដែរមិនត្រឹមតែប៉ុណ្្នឹងទេណាមិនថាបងៗដែលគាត់មានបញ្ហាឃ្លៀកខ្មៅពីកណ្ដាលឬក៏ខ្មៅដោយសារតែការប្រើកម្ដៅបករោមក៏លេមីអាចព្យាបាលបានដែរខ្ជិលបងៗគ្រាន់តែងូតទឹកលាងខ្លួនឲ្យស្អាតជូរតបន់ឃ្លៀកបន្តិចទៅយើងលាបមួយថ្ងៃតែពីរដងទេពេលព្រឹកមុនពេលចេញទៅក្រៅម្ដងនិងពេលយប់មុនពេលចូលគេងម្ដងតាមការស្រាវជ្រាវផលិតផលរបស់មីល្អដល់កម្រិតថាបានពៀនមានសុវត្ថិភាពក្នុងការប្រើប្រាស់គ្រាន់តែដាក់តែមួយចុងកញ្ចក់លាបឲ្យតែសប់ឃ្លៀកទៅរួចជាការស្រេចបើក្លិនគេវិញក៏អុបប្រហើយអត់ធ្វើឲ្យខឺក្បាលហើយនឹងវិលមុខទេសំខាន់រៀងមុនស្នេហ៍ដូចបាច់ទឹកអប់ថ្លៃថ្លៃចឹងសំខាន់ទិញទៅចំណេញដូចខ្ញុំធ្លាប់ប្រាប់ចឹងសម្រាប់អ្នកដែលគាត់មានបញ្ហាខ្មៅប៊ីគីនីតាមកលៀនតាមកេមគូកែងដៃភ្នែកគអាចព្យាបាលបានដែរហើយមិនត្រឹមតែប៉ុណ្្នឹងទេណាសម្រាប់បងប្អូនដែលគាត់មានបញ្ហារីកគល់រោមលាកគល់រោមមិនថាដោយការបកឬក៏ការដកខ្លាំងខ្លាក៏អាចលាបលាមីដើម្បីព្យាបាលបានដែរ best on the best ប្រោយសំខាន់គ្រប់គ្រងផលិតផលកូនខ្មែរហើយជាយាមានលុយធ្វើបុណ្យតទៀត។